ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយអឹមរចនាកោជបោប្រាប់លោកស្រីរូណាស្មីថាបន្ទប់ស្ថានភាពត្រូវតែចុះបញ្ជីសិនទើបអាចបន្តសកម្មភាពទៀតបានមន្ត្រីរដ្ឋបាលប្រៃឈើខេត្តក្រចេះម្នាក់ត្រូវ ACU ចាប់ខ្លួនបញ្ជូនទៅតុលាការដោយសាររឿងពុករលួយតុលាការថោបរងទាទោសកាន់តែធ្ងន់លើមេបាតកម្មឆាត់លឿងនៅហុងកុងតុលាការព្រហ្មទណ្ឌអន្តរជាតិតម្រូវឲ្យភេរវកជនម៉ាឌីបង់លុយ2.7 លានអឺរ៉ូពីបទបំផ្លាញសម្បត្តិបេតិកភណ្ឌពិភពលោក RFI កាលពីម្សិលមិញលោកស្រីរូណាស្មីតអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាបានជួបពិភាក្សាការងារគ្នា2ម៉ោងជាមួយនឹងថ្នាក់ដឹកនាំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្នុងចំណោមប្រធានបទជាច្រើននៃជំនួបនោះបញ្ហាបន្ទប់ស្ថានភាពបោះឆ្នោតក៏ត្រូវបានលោកស្រីរូណាស្មីតលើកឡើងផងដែរថ្នាក់ដឹកនាំកោជបបានបញ្ជាក់ប្រាប់ទៅលោកស្រីរូណាស្មីតវិញថាបន្ទប់ស្ថានភាពបោះឆ្នោតនេះត្រូវតែចុះបញ្ជីនៅក្រសួងមហាផ្ទៃសិនទើបអាចបន្តសកម្មភាពទៀតបាននៅឆ្នាំ2018យើងស្ដាប់វ៉ាន់សុគន្ធានៅក្នុងជំនួបជាមួយលោកសិចប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងថ្នាក់ដឹកនាំផ្សេងទៀតលោកស្រីរូណាស្មីតបានសួរនាំពួកគេអំពីភាពស្របច្បាប់នៃបន្ទប់ស្ថានភាពនៃការបោះឆ្នោតដែលបានបង្កើតឡើងដោយក្រុមអង្គការសង្គមស៊ីវិលមួយចំនួននៅក្នុងប្រទេសកម្ពុជាលោកសិចប៊ុនហុកបានគូបញ្ជាក់ថានៅពេលធ្វើសកម្មភាពឃ្លាំមើលការបោះឆ្នោតឃុំសង្កាត់នាពេលកន្លងទៅបន្ទប់ស្ថានភាពមិនបានចុះបញ្ជីនៅក្រសួងហាផ្ទៃទេនៅត្រង់ចំណុចនេះលោកសិចប៊ុនហុកបានបញ្ជាក់ថាកោជបក៏ធ្លាប់បានធ្វើលិខិតជាលិខិតអសរមួយទៅកាន់បន្ទប់ស្ថានការឲ្យអនុវត្តទៅតាមច្បាប់គឺត្រូវទៅចុះបញ្ជីនៅក្រសួងមហាផ្ទៃក៏ប៉ុន្តែបន្ទប់ស្ថានការនេះមិនធ្វើតាមទេហើយក៏ធ្វើសកម្មភាពយកតែម្ដងយ៉ាងណាក៏ដោយចោះប្រធានកោជបបានចង្អុលបង្ហាញថាបន្ទប់ស្ថានការត្រូវទៅចុះបញ្ជីនៅក្រសួងមហាផ្ទៃសិនទើបអាចបន្តសកម្មភាពទៀតបានគូបញ្ជាក់ថាបន្ទប់ស្ថានភាពបោះឆ្នោតត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មខ្លាំងៗនិងបានបញ្ជាឲ្យក្រសួងមហាផ្ទៃពិនិត្យមើលពីភាពស្របច្បាប់នៃបណ្ដុំក្រុមអង្គការសង្គមស៊ីវិលនេះថែមទៀតនេះគឺដោយសារតែបន្ទប់ស្ថានភាពបានចេញសេចក្តីថ្លែងការណ៍ជំវិញដំណើរការនៃការបោះឆ្នោតឲ្យឃុំសង្កាត់នាពេលកន្លងមកថាមិនទាន់សេរីនិងជ្រុលធေါ်ពេញលិញដែលស្រដៀងគ្នាទៅនឹងសេចក្តីថ្លែងការណ៍របស់គណបកប្រឆាំងដែរក្រៅតែពីបញ្ហាបន្ទប់ស្ថានភាពនេះលោកស្រីរូណាស្មីតក៏បានសួរនាំអំពីបញ្ហាពលករនៅក្រៅស្រុកអាចបោះឆ្នោតបានដែរឬក៏យ៉ាងណាលោកសិចប៊ុនហុកបានសង្កត់ធ្ងន់ថាពលករចំណាកស្រុកមិនបានបាត់បង់សិទ្ធិបោះឆ្នោតនោះទេគឺពួកគេអាចមកចុះឈ្មោះបោះឆ្នោតតាមការកំណត់របស់កោជបបានក៏ប៉ុន្តែត្រង់ថាចង់ឲ្យមានការរៀបចំការិយាល័យចុះឈ្មោះបោះឆ្នោតនៅតាមជើងដែននិងនៅតាមស្ថានទូតនៅក្រៅប្រទេសនោះគឺច្បាប់មិនអនុញ្ញាតនោះទេយ៉ាងណាក៏ដោយលោកស្រីរូណាស្មីតបានគូបញ្ជាក់ប្រាប់ថ្នាក់ដឹកនាំកោជបថាអព្យាក្រឹតភាពរបស់កោជបពិតជាមានសារៈសំខាន់ណាស់សម្រាប់សន្តិសុខនិងជៀសវាងអំពើហិង្សានៅក្នុងការបោះឆ្នោតនេះបើតាមការថ្លែងបញ្ជាក់ឲ្យដឹងរបស់លោកហងពុធាដែលជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅក្រៅជំនុំនេះធនាគារពិភពលោកនៅថ្ងៃម្សិលមិញបានចេញផ្សាយរបាយការណ៍ថ្មីមួយស្ដីពីកំណើនប្រកបដោយស្ថិរភាពនិងបរិយាបន្នជាតម្រូវការនាពេលខាងមុខសម្រាប់កម្ពុជារបាយការណ៍នេះបង្ហាញពីបញ្ហាប្រឈមនិងឱកាសសម្រាប់ស្ថិរភាពកំណើននិងការកាត់បន្ថយភាពក្រីក្រនៅកម្ពុជាពីពេលនេះរហូតដល់10ឆ្នាំខាងមុខប៉ុន្តែរបាយការណ៍បានប្រមាណថាពលរដ្ឋកម្ពុជាជាងពាក់កណ្ដាលនៅតែងាយរងគ្រោះធ្លាក់ទៅក្នុងភាពក្រីក្រវាសំណាប់លំអិតព័ត៌មាននេះសេដ្ឋកិច្ចកម្ពុជាបានកើនឡើងក្នុងអត្រា 7.6% ចាប់តាំងពីឆ្នាំ1994ដល់ឆ្នាំ2015ដែលកំណើននេះបានធ្វើឲ្យប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដែលមានកំណើនលំដាប់ខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោកគឺមានចំណាត់ថ្នាក់ទី6ដែលចំណាត់ថ្នាក់នេះវាបានជួយកាត់បន្ថយអត្រាភាពក្រីក្រយ៉ាងធំគឺពី 47.8% ក្នុងឆ្នាំ2007មកនៅត្រឹម 13.5% នៅក្នុងឆ្នាំ2014ប៉ុន្តែរបាយការណ៍របស់ធនាគារពិភពលោក World Bank ស្ដីអំពីការវិនិច្ឆ័យស្ថានភាពប្រទេសដែលមានលក្ខណៈជាប្រព័ន្ធចេញផ្សាយនៅថ្ងៃទី17ខែសីហានេះបានប្រមាណថាជាងពាក់កណ្ដាលនៃប្រជាជនកម្ពុជាដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបនៅតែប្រឈមនឹងភាពងាយរងគ្រោះហើយអាចធ្លាក់ទៅក្រោមបន្ទាត់នៃភាពក្រីក្រវិញនោះរដ្ឋាភិបាលកម្ពុជានិងភាគីពាក់ព័ន្ធមិនប្រញាប់ប្រញាល់នៅក្នុងការធ្វើគោលនយោបាយពីពេលនេះរហូតដល់10ឆ្នាំខាងមុខ
ស្មើនឹង60%នៃថ្លៃចំណាយពេល83ថ្ងៃមុននឹងអាចចាប់ផ្ដើមអាជីវកម្មណាមួយហើយស្ថានទីប្រាំមួយចំនួន35%ភាគរយមានពិន្ទុទាបចំពោះសមត្ថភាពអភិសាកផ្នែកកម្រិតបឋមនិងប្រមាណជាមួយភាគ3នៃកុមារកម្ពុជាអាយុក្រោម5ឆ្នាំគឺមានជំងឺក្រេះក្រិនរបាយការណ៍នេះក៏បានរកឃើញថាប្រទេសកម្ពុជាគឺស្ថិតនៅក្នុងចំណោមប្រទេសចំនួន10នៅលើពិភពលោកក្នុងការចំណាយប្រាក់ហោប៉ៅខ្លួនឯងលើផ្នែកសុខភាពស្មើនឹង 60%ដែលជំរុញការបង្កើតការងារនិងវិនិយោគពីពេលនេះរហូតដល់10ឆ្នាំខាងមុខអតីតគ្រូពេទ្យយ៉ាមច្រិនដែលជាប់ចោទថាបានចម្លងមេរោគអេដស៍ដល់ពលរដ្ឋនៅភូមិរកាស្រុកសង្កែខេត្តបាត់ដំបងប្រមាណ300នាក់កាលពីឆ្នាំ2014បានស្នើឲ្យចៅក្រមបន្ធូរបន្ថយទោសខ្លួនពី20ឆ្នាំមកត្រឹម15ឆ្នាំវិញសំណើនេះធ្វើឡើងនៅក្នុងសវនកម្មសាលាឧទ្ធរណ៍កាលពីម្សិលមិញនៅក្នុងសវនកម្មនេះដែរលោកយ៉ាមច្រិនបានទទួលស្គាល់ថាលោក
ដោយសារតែនៅក្នុងភូមិមានពេទ្យដល់ទៅ8 9នាក់ផ្ទុយពីអតីតគ្រូពេទ្យយ៉ាងច្រើនប្រះរាជអាជ្ញាបានលើកឡើងថាការដាក់ទោសមកភ័យ5ឆ្នាំរបស់សាលាដំបងខេត្តបាត់ដំបងគឺតុលាការបានសម្រេចទោសឲ្យហើយតាមត្រូវលោកយ៉ាងច្រើនត្រូវជាប់ទោសពី30ឆ្នាំដល់មួយជីវិតឯណោះគូជំរាបជូនថាក្រោយសវនកម្មចៅក្រមបានកំណត់យកថ្ងៃទី8កញ្ញាខាងមុខដើម្បីប្រកាសសាលាដីកាលើសំណុំរឿងនេះ មន្ត្រីរដ្ឋបាលព្រៃឈើម្នាក់នៅស្រុកឆ្លងខេត្តក្រចេះឈ្មោះខួនជីវិនដែលអង្គភាពប្រឆាំងអំពើពុករលួយខាត់ខ្លួនតាំងពីថ្ងៃទី16សីហាត្រូវបានបញ្ជូនបន្តទៅកាន់តុលាការហើយកាលពីម្សិលមិញបន្ទាប់ពីមានការបែកធ្លាយវីដេអូឃ្លីបបង្ហាញថាមន្ត្រីរូបនេះបានជំរិតទារប្រាក់ពីអ្នករកស៊ីដឹកឈើធ្វើជន្លង់ម្រេចក្នុងមួយឡានដប់ដុល្លារស្លាដំបងខេត្តក្រចេះបានចាប់ប្រកាន់មន្ត្រីរដ្ឋបាលព្រៃឈើរូបនេះពីបទរំលោ
ตามมิตรา101กถาคันติ 3 ការពីមិនសមមិនក្រសួងបរិស្ថានបានចេញសេចក្តីប្រកាសព័ត៌មានមួយអំពីអត្រានៃការបាត់បង់គម្របព្រៃឈើនៅកម្ពុជាធ្លាក់ចុះក្រសួងបរិស្ថានបានបញ្ជាក់ថាបាត់មើលព្រៃឈើទ្រង់ទ្រីធំលែងកើតមានទៀតហើយនៅក្នុងប្រទេសកម្ពុជាហើយអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធនានាកំពុងតែបន្តទប់ស្កាត់និងលុបបំបាត់បាត់មើលព្រៃឈើទាំងទ្រង់ទ្រីមធ្យមនិងតូចក៏ដូចជាពង្រឹងកិច្ចការពារ និងគ្រប់គ្រងធនធានធម្មជាតិឲ្យបានកាន់តែមានប្រសិទ្ធភាពថែមទៀតសូមស្ដាប់វណ្ណសកុនធាការគូបញ្ចាស់របស់ក្រសួងព្រះថាននាពេលនេះគឺជាការឆ្លើយតបទៅនឹងការផ្សព្វផ្សាយរបស់អង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិព្រមទាំងប្រព័ន្ធផ្សព្វផ្សាយមួយចំនួននៅប៉ុន្មានថ្ងៃនេះដែលក្រសួងព្រះថានបានចោទថាបាននឹងកំពុងតែបំភ្លៃនិងបំផន់មតិសាធារណៈអំពីស្ថានភាពធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជា ក្រសួងព្រះថានបានចោទអង្គការជាតិនិងអន្តរជាតិទាំងនេះថែមទៀតថាបានបំពង់ទៅនឹងនៃបទល្មើសព្រៃឈើនិងការនាំចិញ្ចឹមទៅក្រៅប្រទេសដែលមានចេតនាមុតបង្កាច់រដ្ឋាភិបាលនិងតតចោលកិច្ខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាលើការការពារនិងអភិរក្សធនធានធម្មជាតិជាមួយគ្នានេះក្រសួងព្រះថានក៏បានសម្ដែងការសោកស្ដាយហើយបានគូបញ្ជាក់ថាបទល្មើសព្រៃឈើទ្រង់ទ្រាយធំលែងមានកើតឡើងទៀតហើយនៅក្នុងប្រទេសកម្ពុជា
ซูมิจัตธาตุนันได้บ่มไร้บ่มรู้กลมรบไปเชื่อในประปอนดับบอลกาเปียทอมเจตชนะปีปอนดับชนะปีปอนดับบุญระบบอาการยุกทันอรัตบากาเปียหนึ่งอภิเรียทอมเจตในกระทรวงประธานบ้านบังไฮทามิตรอัตราบัตรบองจีมิชุ่มประจำชนะประมาณเจ็ดส่วนกบิหกสิบปีเพริ่งหนึ่งครองระยะเปียปีชนะจงกรอยนี้คือในครองชนะปีปอนดับบุญชนะปีปอนดับประมุ่ยอัตราในการบัตรบองกลมรบไปเชื่อประจำชนะบ้านแต่เจ้ามกตรัมส่วนกบิใบเพริ่งแต่ปนอบ่ายยงตามระดับพอลปัตทอมในการวิดมไล่กลมรบไปเชื่
ក្នុងក្រោយនេះមានការធ្លាក់ចុះដោយចន្លោះពីឆ្នាំ2010ដល់ឆ្នាំ2016អត្រានៃការបាត់បង់មានចំនួនសូន្យក្បៀសប៉ែសពីភាគរយខណៈចន្លោះឆ្នាំ2010ដល់ឆ្នាំ2016អត្រាបាត់បង់គម្របព្រៃឈើមានប្រមាណជា2ក្បៀសប្រាំពីរភាគរយក្នុងមួយឆ្នាំបើតាមក្រសួងបរិស្ថានដដែលអត្រាថយចុះនៃការបាត់បង់គម្របព្រៃឈើនេះគឺដោយសារតែប្រសិទ្ធភាពនៃការអនុវត្តកំណែទម្រង់លើការការពារនិងគ្រប់គ្រងធនធានធម្មជាតិរបស់រដ្ឋាភិបាលកម្ពុជាការដា
ដែលបានធ្វើបាតកម្មនៅទីក្រុងហុងកុងមេដឹកនាំវ័យក្មេងបីរូបនៃចលនាឆាត់លឿងដែលបានធ្វើបាតកម្មនៅទីក្រុងហុងកុងកាលពីឆ្នាំ2014ត្រូវបានតុលាការឧទ្ធរណ៍ប្រកាសផ្តន្ទាទោសឲ្យជាប់ពន្ធនាគារពី6ទៅ8ខែការសម្រេចយ៉ាងដូចនេះរបស់តុលាការឧទ្ធរណ៍នឹងបិទផ្លូវហាមិនឲ្យមេដឹកនាំវ័យក្មេងជាងគេគឺជូសូវុងអាចឈរឈ្មោះធ្វើជាបេក្ខជនតំណាងរាស្ត្រនៅក្នុងការបោះឆ្នោតសភានាពេលខាងមុខជាងបុប្ផាជូន
ជនជាតិបានទទួលរងការផ្ដន់ទោសធ្ងន់ជាងនៅតុលាការដំបូងនៅខែសីហាឆ្នាំមុនយុវជនវ័យក្មេងហុងកុងទាំងបីរូបដែលមានជួបហវងផងធ្លាប់ទៅបានតុលាការដំបូងហុងកុងផ្ដន់ទោសឲ្យជាប់ពន្ធនាគារ3ខែជាទោសខ្ពស់នៅក្នុងបទចោទប្រកាន់ថាបានដើរតួនាទីសំខាន់នៅក្នុងចលនាបដិវត្តឈ្មោះថាឆាត់លឿងកាលពីឆ្នាំ2014 ដោយសារតែយល់ឃើញថាស្ថានទម្ងន់ទោសស្រាលប្រកាសដោយតុលាការដំបូងរដ្ឋអាជ្ញាហុងកុងបានសម្រេចប្តឹងបន្តទៅសាលាឧទ្ធរ៍ជាទីដែលចៅក្រមនៅថ្ងៃប្រហែលម្សិលមិញបានសម្រេចផ្តន្ទាទោសឲ្យមេដឹកនាំបាតុកម្មរវៃក្មេងរបស់ហុងកុងជាប់ពន្ធនាគារពី6ទៅ8ខែអង្គការការពារសិទ្ធិមនុស្ស Amnesty International បានបរិហារហើយនឹងចាត់ទុកការសម្រេចរបស់តុលាការហុងកុងថាធ្វើឡើងដើម្បីសងសឹកប្រឆាំងនឹងសេរីភាពបញ្ចេញមតិពីព្រោះតែដឹងថានៅហុងកុង ជនដែលធ្លាប់ជាប់ពន្ធនាគារពី3ខែឡើងទៅត្រូវច្បាប់ហាមឃាត់មិនឲ្យមានសិទ្ធិឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្រនៅក្នុងរយៈពេល5ឆ្នាំនៅខែតុលាខាងមុខជូហួវងនឹងមានអាយុ26ឆ្នាំអាយុស្របច្បាប់ដើម្បីឈរឈ្មោះនៅក្នុងការបោះឆ្នោតសភាហុងកុងក៏ប៉ុន្តែដោយទទួលទោសចំពន្ធនាគារ6ខែជូហួវងដែលធ្លាប់ប្រកាសចង់ឈរឈ្មោះនៅក្នុងការបោះឆ្នោតនាពេលខាងមុខនឹងត្រូវខកបំណងប្រជាជនដែលរួមគ្នាគឺមិនងាយន
ហុងកុងដែលត្រូវតុលាការផ្ដន់ទាទោសឲ្យជាប់ពន្ធនាគារនៅក្នុងបទរៀបចំប្រមូលផ្ដុំមនុស្សដល់ខុសច្បាប់កាលពីថ្ងៃទី26កញ្ញាឆ្នាំ2014កាលនោះ បាតកោដាក់ដឹកនាំដោយយុវជនហើយនឹងសហគមន៍បានលើកគ្នាចូលទៅកាន់កាប់អាគាររដ្ឋបាលដើម្បីតវ៉ាប្រឆាំងទៅនឹងឥទ្ធិពលរបស់ក្រុងប៉េកាំងទៅលើរដ្ឋបាលហុងកុងក្រុមបាតកោបានកាន់កាប់ផ្លូវនៅក្នុងសង្កាត់ពាណិជ្ជកម្មហុងកុងជាងពីខែដើម្បីទាមទារឲ្យរដ្ឋបាលហុងកុងរៀបចំការបោះឆ្នោតសកលជ្រើសរើសចៅហ្វាយក្រុងដោយគ្មានអន្តរាគមន៍ពីក្រុងប៉េកាំង ក៏ប៉ុន្តែការទាមទាររបស់ពួកគេត្រូវបរាជ័យហើយនឹងរងនឹងការបង្ក្រាបដែលហិង្សាពីប៉ូលីសហុងកុងអ្នកថ្ងៃពុធទី16ខែសីហាលោកអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូគូទេសដែលទើបត្រឡប់មកពីសម្រាប់លំហែកាយបានធ្វើសន្និសីទកាសែតមួយដែលចាប់អារម្មណ៍ពីវិបត្តិរវាងអាមេរិកនិងកូរ៉េខាងជើងឆ្លៀតឱកាសដែលស្ថានភាពរវាងអាមេរិកនិងកូរ៉េខាងជើងហាក់ស្ងប់ស្ងាត់បន្តិចនាពេលនេះលោកអង់តូនីយ៉ូគូទេសបានប្
ក្រុងឡាអេនៅថ្ងៃព្រហស្បតិ៍នេះបានកាត់ទោសភេរវជនម៉ាលីអាម៉ាត់អាល់ហ្វាហ្គីអាល់ម៉ាឌីឲ្យបង់លុយចំនួន2លាន7សែនដុល្លារពីបទបានចេញបញ្ជាឲ្យវាបំផ្លាញចិត្តដីតុំប៊ូទូរបស់សហគមន៍តុំប៊ូទូក្នុងប្រទេសម៉ាលីនៅឆ្នាំ2012សូមរំលឹកជូនថាកាលពីខែកញ្ញាឆ្នាំ2016ភេរវជនជាតិម៉ាលីរូបនេះត្រូវបានតុលាការកាត់ទោសដាក់ពន្ធនាគារចំនួន9ឆ្នាំក្នុងបទបំផ្លិចបំផ្លាញសម្បត្តិបេតិកភណ្ឌ
ដែលបានធ្លាក់ក្នុងអត្រាប្រាំពីរកណ្ដាសញ្ញាប្រាំមួយភាគរយចាប់តាំងពីឆ្នាំ1990ត្រូវឲ្យភេរវជនជនជាតិម៉ាលីឈ្មោះអាល់ម៉ាឌីបងសងជំងឺចិត្តជាលក្ខណៈបុគ្គលសមូហភាពនិងជាមិត្តរួមដល់សហគមន៍តំបូទូ តំបូទូគឺជាស្រុកមួយស្ថិតបែកខាងជើងប្រទេសម៉ាលីដែលបានធ្លាក់ក្នុងកណ្ដាប់ដៃរបស់ក្រុមភេរវនិយមអាក់មីនិងអាន់សាឌីនរយៈពេលដប់ខែក្នុងឆ្នាំ2012នៅក្រោមការគ្រប់គ្រងរបស់អាក់មីនិងអាន់សាឌីនរយៈពេលដប់ខែនោះមានភេរវជនអាល់ម៉ាឌីបានដឹកនាំគ្នាគ្នាគេទៅវាកំទេចដីច្រើនកន្លែងនៅតំបូទូដែលជាសម្បត្តិបេតិកភណ្ឌពិភពលោក នៅក្នុងសាលក្រុមចេញផ្សាយនាថ្ងៃម្សិលមិញចៅក្រុមនៃតុលាការព្រំប្រទានអន្តរជាតិបានថ្លែងថាការវាយប្រហារទ្រព្យសម្បត្តិមនុស្សលោកបានបង្កទុក្ខលំបាកវេទនាដល់មនុស្សគ្រប់រូបនៅទូទាំងប្រទេសម៉ាលីនិងសហគមន៍អន្តរជាតិ កាលពីខែកញ្ញាឆ្នាំ2016ភេរវជនអាល់ម៉ាឌីដែលបានទទួលស្គាល់ពីកំហុសរបស់ខ្លួនត្រូវបានតុលាការកាត់ទោសដាក់គុកចំនួន9ឆ្នាំពីបទបានចេញបញ្ជាឲ្យមានការកំទេចចែកដីចំនួន9កន្លែងនៅស្រុកតំបូទូនិងខ្លងទ្វារវិហារស៊ីឌីដោយចេតនាតាមសាលក្រមរបស់តុលាការព្រំប្រទានអន្តរជាតិ ការសងជំងឺចិត្តអាចធ្វើឡើងក្រោមទ្រង់ទ្រាយជាលុយកាក់ឬមួយក៏ការសាងសង់មជ្ឈមណ្ឌលផ្សេងៗសម្រាប់បម្រើសេវាដល់សហគមន៍តំបូទូដោយឡែកចៅក្រមបានប្រាប់ឲ្យដឹងថាបើភេរវជនអាល់ម៉ាឌីគ្មានលទ្ធភាពសងតាមការតម្រូវរបស់តុលាការទេគឺតុលាការអាចដកលុយពីមូលនិធិសម្រាប់ជនរងគ្រោះរបស់តុលាការទៅបំពេញបន្ថែម មូលនិធិសម្រាប់ជនរងគ្រោះមួយនេះត្រូវបានបង្កើតឡើងក្នុងឆ្នាំ2009និងដែលលុយបានមកពីការបង់វិភាគទានដោយស្ម័គ្រចិត្តរបស់ប្រទេសជាសមាជិករបស់តុលាការព្រំប្រទានអន្តរជាតិយ៉ាងណាក៏ដោយសហព័ន្ធសិទ្ធិមនុស្សអន្តរជាតិបានចាត់ទុកសាលក្រមរបស់តុលាការព្រំប្រទានអន្តរជាតិក្នុងបទឧក្រិដ្ឋនៅតំបូទូនេះថានឹងមិនទាន់គ្រប់គ្រាន់នៅឡើយទេបើធៀបនឹងទំហំនៃការរំលោភសិទ្ធិមនុស្ស ទន្ទឹមគ្នានេះសហព័ន្ធសិទ្ធិមនុស្សអន្តរជាតិក៏បានស្នើតុលាការឲ្យបើកសវនាការកាត់ទោសឬបទឧក្រិដ្ឋនៅកន្លែងផ្សេងទៀតដែលបានកើតឡើងក្នុងសម័យកាលដូចគ្នាក្រៅពីស្រុកតំបូទូ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Nam Bong, Krung Pra Sihanouk nâng Kampong Cham 94.5 MHz. លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ខ្ញុំសុផលដែលនឹងរបស់សឹងភិរៈដែលនឹងជម្រាបជូនលោកអ្នកថាបន្ទប់ស្ថានភាពនិងអវត្តមានក្នុងការតាមដានដំណើរការបោះឆ្នោតឆ្នាំ2013បន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ខ្ញុំសុផលអំពីជនជាតិចិនកាន់តែច្រើនយកទឹកដីកម្ពុជាជំរិតទីប្រាក់តាមអនឡាញ តើមកពីមូលហេតុអ្វីនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកនៅបានស្ដាប់ការឆ្លើយឆ្លងថាមូស្គូនិងគៀវច្រានចោលការចោតគ្នាថាជាអ្នកជួយកូរ៉េខាងជើងឲ្យមានមូទ័រសម្រាប់បង្ហោះមីស៊ីលនាទីទស្សនៈព័ត៌មានរៀបចំជូនដោយអេងគឹមហុងនិងចុងបញ្ចប់របស់យើងគឺជានាទីជីវិតជោគជ័យរៀបចំជូនដោយអឹមណាវិនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ តែតសមាជិកនៃបន្ទប់ស្ថានភាពបានលើកឡើងថារហូតមកដល់ពេលនេះមិនមានតម្រុយណាមួយដែលបង្ហាញថាបណ្ដុំអង្គការជាង40ស្ថាប័នអាចនឹងធ្វើការរួមគ្នាដើម្បីខ្លំមើលការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2013ខាងមុខនេះទេគណៈបកកណ្ដាលអំណាចបានបង្ហាញការគាំទ្រចំពោះចំណាត់ការមិនឲ្យបន្ទប់ស្ថានភាពធ្វើសកម្មភាពចំណែកតំណាងរាស្ត្របប្រឆាំងវិញថាអវត្តមាននៃបន្ទប់ស្ថានភាពនឹងឆ្លុះបញ្ចាំងឲ្យឃើញពីលំ
ភិរៈជូនសេចក្តីរាយការណ៍
បន្ទប់ស្ថានភាពដែលជាបណ្ដុំអង្គការសង្គមស៊ីវិលជាងសារសភាបាននិងមិនអាចមានសកម្មភាពរបស់ខ្លួនទៀតទេសម្រាប់ក្រុមមើលការបោះឆ្នោតជាតាំងតំណាងរាស្ត្រនៅឆ្នាំ2018នេះនេះបើតាមលោកសំគុណធីមីអតីតសមាជិកបន្ទប់ស្ថានភាពនិងជាប្រធានអង្គការអភិក្រិតនិងយុតិធធនិកហ្វិកលោកសំគុណធីមី បាទតាមសេចក្តីជូនដំណឹងរបស់លេខាធិការសុខាភិបាលស្រីក៏បានឲ្យប្រកាសតទៀតដែរណាគឺមហាផ្ទៃមិនអនុញ្ញាតឲ្យប្រកាសទទួលការតទៀតទេដូច្នេះហើយលោកទូពីនឹងយើងសូមជួបគុំហាផ្ទៃអីទៅអបបាននេះអត់មានចម្លើយទេបងដូច្នេះបើតាមការសម្រេចបឋមរបស់ក្រុមការងារទុកខាងការអតីតទុកខាងការនឹងគឺប្រហែលយើងមិនអាចការបានទេគួយ នៅព្រឹកថ្ងៃទី17ខែសីហាលោកស្រីរ៉ូណាស្មីតអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិបានជួបស្ថាប័នកោចបោហើយលោកស្រីបង្ហាញចម្ងល់របស់លោកស្រីជុំវិញភាពស្របច្បាប់របស់បន្ទប់ស្ថានភាពនេះនេះបើតាមលោកហងពុធាអ្នកនាំពាក្យកោចបោ ແຕ່ກ່ອນບັນຕຸສຖານການນີ້ກໍຈະບໍກະບານຊ່ວຍບັນຄືໃຫ້ອ້າຍອ້ອມຊິດບັນຮົບທີ່ປະທານລູກບານຊ່ວຍບັນຄືຖ້າບັນຕຸສຖານການນີ້ອ້າຍອັດບານຈົບບັນຊີໃນກະຊວງມະຫາໄຕເຕີ້ໃຫ້ບັນຕຸສຖານການນີ້ອ້າຍບານດັກບັນຮຽງໃນນະສະເກດການໃຫ້ການດັກບັນຮຽງນີ້ອ້າຍກໍມັນແມ່ນຊິນະສະເກດການຂອງບັນຕຸສຖານການໄດ້ຄືຊິນະສະເກດການຂອງອົງການແມ່ນລະຖືບານແຕ່ລູກບານຈົບບັນຊີໃຫ້ໃນ
thiệt ca hay tôi cho bao hơi tham miên vật miên rồi bao mình tung tham ca đây ăn miên ca trồng chi nên dùng mặt tấy tôi cho bao các bạn thôi khách ly ăn to mũi trồng riết tư hàng mình tung tham ca nó tham không ao ăn hoa thời gian số ba và này thay qua tư cho mua nơi cái dùng mặt tấy sân đấy tôi dùng vĩnh cứ tha ăn hơi miên ca cho mua tế phần កាលពីថ្ងៃទី4ខែកក្កដារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញលិខិតចំនួន2ប្រាប់ឲ្យលោកសំគុណធីមីប្រធានអង្គការនិច្ចនិងលោកគុលបញ្ញានាយកប្រតិបត្តិអង្គការខំហ្វ្រែលថាការបង្កើតបន្ទប់ស្ថានភាពស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017គឺជាការអនុវត្តផ្ទុយទៅនឹងបទបញ្ញត្តិនៃច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាល សេចក្តីនៃលិខិតបានប្រាប់ឲ្យប្រធានអង្គការទាំងពីរត្រូវបញ្ឈប់សកម្មភាពខុសច្បាប់របស់បន្ទប់ស្ថានការនិងត្រូវអនុវត្តសកម្មភាពរបស់ខ្លួនឲ្យបានត្រឹមត្រូវចំណាត់ការចេញពីក្រសួងមកផ្ទៃទប់ស្កាត់សកម្មភាពរបស់បន្ទប់ស្ថានការកាត់ឡើងក្រោយពីប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងខែមិថុនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតើអ្វីទៅដែលហៅថាបន្ទប់ស្ថានការ ដែលក្នុងប្រមាណថ្ងៃនេះបានធ្វើអបអួរយ៉ាងខ្លាំងជាមួយនឹងលទ្ធផលនៃការបោះឆ្នោតបន្ទប់ស្ថានការបានចុះឈ្មោះនៅក្រសួងមហាផ្ទៃឬទេនៃខ្ញុំនិយាយក្នុងឋានៈជានាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជាដែលត្រូវតែអនុវត្តនៅច្បាប់មួយដាច់ខាតយើងបានដឹងហើយថាអង្គការក្រៅរដ្ឋាភិបាលមួយបានចុះឈ្មោះប៉ុន្តែរបស់ដែលហៅថាបន្ទប់ស្ថានការ ដែលលើកឡើងអំពីដែលជាអ្នកខុសក្បាលទៅលើគណៈកម្មការជាតិរៀបចំការបោះឆ្នោតតើពួកគេមានសិទ្ធិបង្កើតនៅទីតាំងបែបនេះឬក៏ទីតាំងបែបនេះជាមូលដ្ឋានបញ្ជានៃគោលការណ៍បដិវត្តន៍ប្រសិនបើយ៉ាងដូច្នោះក្រសួងមហាផ្ទៃត្រូវចាត់ការបង្សន់នៅអ្វីដែលពួកគេបាននឹងកំពុងធ្វើ លោកសុយារ៉ាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបញ្ជាក់ថាអ្វីដែលមិនស្របច្បាប់គួរតែត្រូវបានលុបបំបាត់ចោលបាទបងលើបន្ទប់សន្តិការឆ្លងនាំរបស់យើងជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីលោកបានប្រកាសហើយខាងក្រសួងហត្ថលេខាក៏គេបានចាត់វិធានការដែរអញ្ចឹងចំពោះគណៈបកយើងយើងយល់ថាអ្វីដែលមិនមានស្របច្បាប់គួរតែត្រូវបានលុបបំបាត់ចោលដើម្បីឲ្យអ្វីៗទាំងអស់នៅក្នុងសង្គមយើងត្រូវបានល្អ ហើយនឹងស្ថានភាពរបស់ប្រជាជននឹងជាចំណាយមានគុណភាពអ្នកតំណាងរាជគណៈបកប្រឆាំងលោកម៉ៅមូនីវ៉ាន់លើកឡើងថាអវត្តមានរបស់បន្ទប់ស្ថានភាពគឺបង្ហាញថាលំហប្រជាធិបតេយ្យនៅកម្ពុជាកាន់តែតូចទៅៗហើយលោកសុំឲ្យលោកស្រីរ៉ូណាស្មីតអន្តរាគម អង្គការសហគមន៍ជាតិនឹងគួរតែជំរុញចំណុចឲ្យមានបន្ទប់ស្ថានភាពនៅតែដំណើរការទៅបាន
ដល់ប្រសាទថាទុកសានការគឺជាអង្គការមួយដែលរួមគ្នារួមគ្នាដើម្បីធ្វើជាម៉ាឲ្យការបោះឆ្នោតនឹងវាមានការសង្កេតជាទូទៅអាចជំរុញចំណុចឲ្យការបោះឆ្នោតនឹងវាទាំងមុនពេលបោះឆ្នោតនិងថ្ងៃបោះឆ្នោតឬក្រោយបោះឆ្នោតនឹងឲ្យវាល្អប្រសើរហើយអាចទទួលយកមកជាបានបាទ លោកសំគុណធីមីបញ្ជាក់ថាបន្ទប់សានការគឺជាបន្ទប់អង្គការជាងសាសិតហើយធ្វើការតែពេលបោះឆ្នោតតែប៉ុណ្ណោះគឺមិនអនុញ្ញាតឲ្យគេទោះបីជាអង្គការទាំង40នេះជាអង្គការសមច្បាប់ក៏ដោយអង្គការសមាគមមានច្បាប់ត្រឹមត្រូវមែនប៉ុន្តែដល់មកធ្វើការជុំគ្នាបង្ការជុំទប់សានការហ្នឹងមិនឲ្យធ្វើទេព្រោះឲ្យយើងទៅសមច្បាប់ម្ដងទៀតការសមច្បាប់ហ្នឹងយើងគិតថាមិនចាំបាច់ ឡងមកបើដោយសារយៈពេលខ្លីតែពេលរបស់ឆ្នោតឡងដល់ការងារទទួលសានការនឹងយើងមានបង្ការពីអង្គការមានមានរដ្ឋាភិបាលវៃណាមកហើយហ្នឹងហើយដែលយើងសិក្សាលម្អចឹងដែរលោកបណ្ឌិតមាសនេះអ្នកសិក្សាពីការអភិវឌ្ឍសង្គមកម្ពុជាបានសង្កេតឃើញថាបន្ទប់សានការមានទូនីតិសំខាន់នៅក្នុងការចូលរួមសង្កេតនៅក្នុងដំណើរការបោះឆ្នោតក្នុងប្រទេសកម្ពុជាយើងមើលពីទូនីតិរបស់បន្ទប់សានការហ្នឹងគឺមានសារៈសំខាន់ក្នុងការបន្ទប់សានការបាន ពេញទូរទស្សន៍ក្នុងនាមជាសង្គមស៊ីវិលដើម្បីចូលរួមនៅក្នុងការជួបពិនិត្យទៅលើការបោះឆ្នោតបាទអញ្ចឹងនេះវាអាស្រ័យទៅលើការយល់ឃើញរបស់រដ្ឋាភិបាលទេបើមិនជារដ្ឋាភិបាលមើលមកថាបន្ទុកឆានការនឹងជាអ្នកមិនជាមានមានការគ្រប់គ្រងគណៈបច្ឆັງនេះអញ្ចឹងវាស្រាច់ទៅលើការយល់ឃើញរបស់រដ្ឋាភិបាលហ្នឹងតែជាសកម្មភាពខ្ញុំគឺបន្ទុកឆានការនេះគឺជាបន្ទុកអង្គការ ក្រុមស៊ីវិលតែមួយគត់តែនៅសល់តែធ្វើការជាមួយនឹងទាក់ទងនឹងការបោះឆ្នោតអញ្ចឹងនៅពេលខ្លះរដ្ឋាភិបាលហាក់ដូចជាមានអារម្មណ៍ថាបន្ទុកឆានការនេះជាក្រុមមួយដែលរំខានដល់រដ្ឋាភិបាលយ៉ាងណាចំណែកលោកខំពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានលើកឡើងថាក៏ចូលបោះពិបាកទទួលយកនៅពេលដែលក្រុមមួយនិយាយពីបញ្ហាក្នុងការបោះឆ្នោតតែខ្លួនឯងមិនស្របនឹងច្បាប់ បាទសេចក្តីថ្លែងការណ៍នឹងរបាយការណ៍ដែលបានបង្ហាញចេញនេះគឺជាអ្វីដែលបានលើកឡើងថាជាការចូលរួមណាបាទប៉ុន្តែក្រុមមានស្ថាប័នរៀបចំការបោះឆ្នោតគឺយើងធ្វើការដោយមានច្បាប់មានអ៊ីចឹងស៊ីណាបាទអញ្ចឹងនៅពេលដែលក្រុមមួយដែលលើកឡើងអំពីបញ្ហាផ្សេងៗពាក់ព័ន្ធនឹងការបោះឆ្នោតណាប៉ុន្តែនៅពេលដែលនៅក្នុងឯង มันสอบหนึ่งฉบับเต้นุ่งให้ได้เชียร์ปัญหาผู้ไอ้คนฉบับนักการตัวยกไหมลูกสุยาราในน้องพี่กระดาปะปริจิจุนกัมพูชีบัญเชียท่ากันลองมกหากมันมีรัฐบาลเอาไว้จานเจนปีบรรทุกสถานการณ์ตีลูกยาราท่าลูกมันบ้านเคยบรรทุกสถานการณ์ฟื้นการจมรุ่นอ้อยประชิดตะปไตยการแต่เรื่องมอมตีย่อมโดยสารบรรทุกสถานการณ์มันมีอะไรได้เชียร์ประการบัญเชียสอดฉบับไอ้จุกพวกย่อมทอลโยนเคร่งช้า ที่มันมีรัฐบาลอิหร่านที่มีบรรทุกสถานการณ์ตีกลายเป็นเหตุการณ์ระดับเมืองดงในประเทศปูนนั้นยังก่อมันตั้งแต่ที่ทั่วไอ้อ้อยมาจีพอลเป็นยักษ์สังคมหรือก็จมรุ่นอ้อยเจตปไตยนั้นกันหนักเรื่องมอมหรือกันแต่มีคนที่ยิบนั้นยังต้องเคยมีจำนายตัวบ้าเกตีลูกมามุนีวันดำนางรีกนับปะส่องกระชิดทางการโจรวมสังเกตการระบบองค์การกราบรัฐาภิบาลเชิดหนึ่งอันตรายเชิด គឺមានសារៈសំខាន់ណាស់នៅក្នុងដំណើរការបោះឆ្នោតសម្រាប់ប្រទេសប្រជាធិបតេយ្យខ្ញុំសង្កេតជាទូទៅកាលណាការបោះឆ្នោតនៅក្នុងប្រទេសដែលប្រកាន់យកគោលការណ៍ប្រជាធិបតេយ្យគឺការចូលរួមសង្កេតការណ៍ពីសហគមន៍ជាតិនិងអន្តរជាតិវាជាការចាំបាច់បំផុតដែលនៅក្នុងសង្គមប្រជាធិបតេយ្យត្រូវការការបោះឆ្នោតមួយដែលមានការចូលរួមសង្កេតការណ៍ច្រើនពីសហគមន៍ជាតិនិងអន្តរជាតិ อันนั้นมีประชาชนการบอชนาทมวยแต่มันมีการจูรุมสกิดการบ่ลูกซ้ำคนที่มีประเทศองค์การในเฟซเลือกหลังท้ากรมองค์การสังคมสิวิลแต่มีนจิงสายสัตว์สถาบันนี้นึกบำบัดขี้เนื้อเฟือการเรียงเรียงคล้วนดับใบตามดันดันมากะบอชนาทเงียชนะปีปอนดับปรำไปขมุกนี้ยังไงกรมดมองค์การไปจับสุขทางการแต่ยังสายสมองค์การกลองเมาเนาะก็ได้ตัวเฟือการ ในการประชุมสภาแต่ก่อนใจยังอันนี้บางซึ่งเนี่ยที่เสียสาประชุมจุ่มเนี่ยการยึดจุ่มเนี่ยเพื่อจัดอะไรอย่างไรตามองค์การที่เรียนรู้นั่นเลยลูกสามคนที่มีเป็นยุบปีประสิทธิภาพการเงียกลายเป็นองค์การสังคมสิวเวิลด์อย่างอ๋อเล่นประดมเคลียร์เพื่อการสำหรับองค์การบอชนาท
ប្រសិទ្ធភាពបើយើងសិក្សារួមយើងមានស្តង់ដារ6ហ្នឹងណាអ្នកសិក្សាទាំងតែក្រុមហ្នឹងស្តង់ដារ6គឺការបណ្ដុះបណ្ដាលឯកសារបណ្ដុះបណ្ដាលហ្នឹងតែមួយគេថាស្តង់ដារ ដែលយើងមានស្រួលហើយយើងបានស្រួលជំនឿជួយជំនឿរឿងរបស់សក្តាដើម្បីជាសាធារណជនប្រកបដោយតែប្រទេសជាយើងរើសឃើញរឿងរបស់ថ្ងៃណាគេហ្នឹងវាជាស្រួលសុខភាពការងារគឺជាស្រួលហើយស្វាកាពង្រាយអ្នកនិយាយការតបជួនការអាឡៃទៅដែរព្រោះយើងមកជុំគ្នាយើងបាយគ្នាជាសាធារណៈតែមកជួនគ្នាគេមកឲ្យបុកគ្នានៅចាយអាឡៃណាមួយយើងស្រួលចឹងហើយបើយើងគិតថាដាច់អាឡៃយើងអត់ដឹងទិន្នន័យអង្គការមួយមួយក៏ព្រីនៃការអាឡៃណាខ្លះនៅខេត្តណាន
ក្រុមមួយមួយនឹងបើសិនជាក្រុមមួយមួយនឹងមួយចែកគ្នាទៅធ្វើទៅតាមទិសដៅរៀងខ្លួនហើយបើចេញសេចក្តីប្រកាសនេះជាការមើលឃើញរបស់ខ្ញុំនោះបើគេចេញសេចក្តីប្រកាសគឺបទសុខាណការហើយក៏បង្កប់ជំរុំជាមួយយើងខ្ញុំចេញប្រកាសតែម្នាក់ឯងយើងចាំ ធ្វើកិច្ចការជាមួយនឹងអ្នកសេកាអន្តរជាតិបាទហើយចេញសេកាប្រកាសទៅមកគ្នាអានឹងរដ្ឋាភិបាលនឹងអាចចាប់បង្កោបជាបានទេព្រោះអ្វីដែលយើងចេញមកហើយអ្វីដែលអឺអឺដាក់សេកាអន្តរជាតិគេចេញមកពីទៅគ្នាបាទអញ្ចឹងវិធីនេះសហការឧបត្ថម្ភដោយកែនប្រូបីយោទិកជាផលិតផលធម្មជាតិ 100%និងបំបត្តិការឈឺសន្លាក់ឆ្អឹងកែនប្រូបីយោទិកជាផលិតផលពេលប្រអំនិងខនហ្វីដែលហើយចែកចាយដល់ក្រុមហ៊ុន DKSA សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សិនវិយូជាក្រុមហ៊ុនតែមួយគត់ដែលផ្តាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្តល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះជួល LOLC កំណត់ដឹកចម្រើនសាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មAIS សាខាម៉ាស៊ីតុងសាខាទូលកសាខាចាក់អង្រែនិងម៉ាស៊ីនទឹកក្តៅម៉ាក់រីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទេសនាព្រឹត្តិការណ៍កម្ពុជា ករណីជនជាតិចិនដែលបានចូលមកប្រទេសកម្ពុជាហើយប្រព្រឹត្តបទល្មើសជនជាតិប្រាក់តាមអ៊ីនធឺណិតកាន់តែកើតមានច្រើនទៅច្រើនទៅក្នុងមួយឆ្នាំមួយឆ្នាំករណីជនជាតិចិននេះត្រូវបានគេបង្ហាញតាមរយៈការបង្ក្រាបទ្រង់ទ្រាយតូចមធ្យមនិងទ្រង់ទ្រាយធំដែលមានមនុស្សចាប់ពី50នាក់ឡើងទៅដល់100នាក់និងច្រើនជាងនេះរហូតដល់ជាង200នាក់ក៏មានវានឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាប្រសិនបើករណីនេះនៅតែបន្តកើតមានដ
កាលពីថ្ងៃពុធកន្លងទៅប៉ូលីសខ្មែរនៃនាយកដ្ឋានប្រឆាំងភេរវកម្មនៅឧក្រិដ្ឋកម្មឆ្លងដែនក្រសួងមហាផ្ទៃបានឆ្មក់ចូលទៅក្នុងខុនដូមួយកន្លែងស្ថិតនៅក្នុងខណ្ឌទួលគោករាជធានីភ្នំពេញនិងឃាត់ខ្លួនជនសង្ស័យជនជាតិចិនមានស្រីមានប្រុសចំនួន230នាក់ដោយរួមទាំងវត្ថុតាងសម្រាប់ធ្វើសកម្មភាពជាច្រើនប្រៀបបានការិយាល័យធ្វើការមួយដែលមានបុគ្គលិកធ្វើការរួមគ្នាយ៉ាងហោមហួន កាលពីថ្ងៃទី2សីហាជនសង្ស័យដែលជាជនជាតិចិនចំនួនជាង200នាក់ដែរក្នុងករណីដូចគ្នានេះក៏ត្រូវបានចាប់ខ្លួនបញ្ជូនទៅប្រទេសចិនដែរគិតទាំងលើកនេះទៀតករណីជនជាតិចិនធ្វើសកម្មភាពចាប់ជំរិតតាមប្រព័ន្ធអ៊ីនធឺណិតមានច្រើនជាង1000នាក់នេះបើគិតចាប់តាំងពីឆ្នាំ2011គឺអាចចាប់អារម្មណ៍ថា ក្រន់តែពាក់កណ្ដាលខែសីហានេះបញ្ហាជនជាតិចិនជំរិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតមានរហូតដល់ទៅ2ករណីទៅហើយករណីនេះត្រូវគេគិតថាអាចនៅមានបន្តទៀតតើហេតុអ្វីបានជាមានករណីក្រុមមហាជនចូលចិត្តប្រើប្រាស់ទឹកដីកម្ពុជាធ្វើជាមូលដ្ឋានដើម្បីជំរិតទារប្រាក់ទៅកាន់បរទេសបែបនេះជាការពិតបញ្ហាជនជាតិចិនធ្វើសកម្មភាពជំរិត
ទីប្រាក់តាមប្រព័ន្ធអនឡាញនៅក្នុងប្រទេសកម្ពុជាជាបន្តបន្តបែបនេះបានជាឥទ្ធិពលទៅដល់មុខមាត់ប្រទេសកម្ពុជាដែរប្រសិនជានិយាយពីរបាយការណ៍ឧក្រិដ្ឋកម្មប្រចាំឆ្នាំដែលធ្វើឡើងដោយរដ្ឋនីមួយៗនៃសមាជិកអង្គការសហប្រជាជាតិ មានមូលហេតុមួយចំនួនដែលអាចនិយាយបានថាជាប់ពាក់ព័ន្ធទៅនឹងបញ្ហានេះនោះគឺភាពធូររលុងនៃការអនុវត្តច្បាប់និងសន្តិសុខនៅកម្ពុជាសម្រាប់ជនបរទេសត្រូវបានគេបន្ទោសថាទោះណាជាមានការលើកឡើងថាពួកឧក្រិដ្ឋជនចិនទាំងនោះបានធ្វើសកម្មភាពចាប់ជំរិតទារប្រាក់តែជនជាតិចិនពួកគេឬជនជាតិឯទៀតមិនមែនកម្ពុជាក៏ដោយ តាមធម្មតាការធ្វើសកម្មភាពជំរិតទារប្រាក់តាមប្រព័ន្ធអនឡាញនេះត្រូវបានធ្វើឡើងដោយមានការរៀបចំបណ្ដាញការងារត្រឹមត្រូវដូចជាត្រូវតបណ្ដាញបច្ចេកវិទ្យានៅលើទីតាំងដែលពួកគេជួលស្នាក់នៅ អញ្ញាប័នអាជីវកម្មប័ណ្ណការងារសម្រាប់ជនបរទេសនិងសុពលភាពនៃការស្នាក់នៅរបស់ជនបរទេសនៅក្នុងប្រទេសកម្ពុជាមិនត្រូវបានគ្រប់គ្រងដោយម៉ត់ចត់ជាហេតុនាំឲ្យមានចំណុចចន្លោះប្រហោងច្រើនការគ្រប់គ្រងបច្ចេកវិទ្យាប្រព័ន្ធអ៊ីនធឺណិតកម្ពុជានៅមិនទាន់រឹងមាំជាពិសេសការប្រើប្រាស់ប្រព័ន្ធការទូរស័ព្ទដោយមនុស្សម្នាក់អាចទិញនិងប្រើបានច្រើនស៊ីមកាតហើយអ្នកប្រើប្រាស់ខ្លះមិនមានការបញ្ជាក់អត្តសញ្ញាណច
ពិសេសជនជាតិចិនដែលមានកំណើនកាន់តែច្រើនចូលមកទស្សនាកម្ពុជា តាមរយៈទេសចរនេះជនជាតិចិនមួយចំនួនបានឆ្លៀតឱកាសប្រើប្រាស់ទីតាំងប្រទេសកម្ពុជាធ្វើជាមូលដ្ឋានក្នុងការធ្វើសកម្មភាពជំរិតទាបប្រាក់ជាពិសេសពីអ្នកមានធនធានអ្នកមានបុណ្យស័ក្តិជនជាតិចិនគ្នាឯងនៅប្រទេសចិនដោយការទូទាត់ត្រូវបានធ្វើឡើងតាមប្រព័ន្ធធនាគារ ទាំងអស់នេះសមាជិកកម្ពុជាតែងលើកឡើងថាយោងតាមការផ្ដល់តម្រុយមុខសញ្ញាប្រព្រឹត្តបទល្មើសពីសមាជិកចិនទើបកិច្ចសហប្រតិបត្តិការឈានដល់ការចាប់ឃាត់ខ្លួនជនមកជាចិនដែលត្រូវបានបញ្ជូនជាញឹកញាប់ត្រឡប់ទៅកាន់ប្រទេសចិនវិញដើម្បីទទួលការកាត់ទោស ដូច្នេះថ្មីត្បិតតែបញ្ហាក្រមសង្គមងងឹតជំរិតទាបប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតជារឿងដែលធ្វើឡើងសម្រាប់ជនជាតិចិនគ្នាឯងមិនពិតក៏ប៉ុន្តែរូបភាពនេះអាចធ្វើឲ្យប៉ះពាល់ដល់សុវត្ថិភាពអ្នកវិនិយោគចិននៅក្នុងប្រទេសកម្ពុជាផងដែរគេគួរតែពង្រឹងច្បាប់ស្តីពីការគ្រប់គ្រងជនបរទេសនេះឲ្យបានម៉ឺងម៉ាត់បន្ថែមទៀតដើម្បីជៀសវាងការវាយតម្លៃថាកម្ពុជាជាទីតាំងដ៏ងាយស្រួលក្នុងការធ្វើសកម្មភាពរ
ការពីនិតវិจัยពីវត្តមានជនបរទេសដែលជាមុខសញ្ញាបង្កការលំបាកដល់សង្គមខ្មែរដូចជាករណីជនជាតិចិនជំរិតទារប្រាក់អនឡាញនេះជាដើមដែលពួកគេមានលទ្ធភាពប្រមូលផ្ដុំគ្នាជាច្រើនរយនាក់ដោយអាជ្ញាធរដែនដីមិនបានដឹងជាមុនទស្សនៈព្រឹត្តិការណ៍ពិភពលោកតាំងពីកាសែតអាមេរិកកាំង New York Times លេខថ្ងៃទី14ខែសីហាយោងទៅលើការស្រាវជ្រាវធ្វើដោយវិទ្យាស្ថានអន្តរជាតិខាងសិក្សាបញ្ហាយុទ្ធសាស្ត្របានចុះផ្សាយថាក្រុមជំនាញទំនងជាបានទទួលពីអ៊ុយក្រែនលើម៉ូទ័រសម្រាប់កាំជ្រួចមីស៊ីលហើយជំនាញក៏បានដើរយ៉ាងលឿនទៅមុខខាងបាញ់សាឡបងមីស៊ីលមករឿងនេះបានក្លាយទៅជាកម្មវត្ថុនៃការតឹងសរសៃកដាក់គ្នារវាងរុស្ស៊ីហើយនិងអ៊ុយក្រែនហើយស្ថិតនៅជាបច្ចុប្បន្នភាពគ្រោះរវើកនៅក្នុងប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីយើងស្ដាប់កៅឆាយាក្រោយពីលេខានៃក្រមប្រឹក្សាសន្តិសុខនឹងការពារជាតិអ៊ុយក្រែនលោកអូឡេកសាន់ដ្រាជូកឈីនបានថ្លែងបដិសេធថាក្រុងគៀវគ្មាននិស័យអ្វីណាទេនឹងម៉ូតូទទួលបានដោយកូរ៉េខាងជើងសម្រាប់កំជ្រួចមីស៊ីលខ្លួននោះទេតែថែមទាំងប្រើសម្ដីលេបខាយឲ្យរុស្ស៊ីទៅផងដោយចាត់ទុកដំណឹងបែបនេះថាជាការឃោសនាព្រមបញ្ឆេះដោយស្ថាប័នសម្ងាត់សម្ងាត់របស់រុស្ស៊ីដើម្បីលាក់បំបាំងការចូលរួមរបស់វិមានក្រំឡាំងទីតើក្នុងកម្មវិធីមីស៊ីនិងនុយក្លេអ៊ែររបស់កូរ៉េខាងជើងក្រោយពីនាយកទីភ្នាក់ងារអវកាសអ៊ុយក្រែនលោកយូរីរ៉ាឈិនកូដែលទីថ្លែងក្នុងសន្និសីទសារព័ត៌មានថ្ងៃ15សីហានៅក្រុងគៀវបានខិតខំដោះសារពន្យល់បំភ្លឺថាម៉ូតូ RD250 របស់កាំជ្រួចមីស៊ីលរហូតមកទល់ឆ្នាំ2001ត្រូវបានផ្គុំដំឡើងនៅរោងចក្រអ៊ុយក្រែនយូស្មាសហើយបំពាក់វានៅនឹងមីស៊ីលស៊ីក្លូន2និងស៊ីក្លូន3រួចមកលក់គ្មានសល់ទេទៅឲ្យរុស្ស៊ីចំណែករុស្ស៊ីក្នុងដំណាក់បន្ទាប់មកអាចលក់វាមួយភាគទៅនរណាក៏បានដែរទៅតាមការយល់ឃើញរបស់ខ្លួនមិនតែប៉ុណ្ណោះ
บางคนคิดถ้ารัสเซียมีจำนองมันจะพิบจีมวยกรณีขังจึงบางจีมอเตอร์นุ่งเองอาจจะติดของไต่กรงพยองยางอย่างนี้มอสโกเชียเพลกาได้ตั้งปิดตามตีหมกมันบังเจงโปรตีกามาไว้นาทีแต่บัดยูธารงจะยูชมาได้พลัดโนเตอร์นี้ทัดในอุยเครนส์ในที่บังพดกบันเพื่ออัฐทิบายอมปีเดือนนี้ ตามสัตย์ได้อุปนิยรธรรมนตรีรัสเซียจะตัวบรรทุกอุตสาหกรรมอยู่ที่ลูกดมิทรีโรโกซินนงสัมผัสไงต่อประมวยใส่หาตามการนาตูรุตูรถไลน์กีอาดรวมจะอุยเครนยูชมาสอาจจะหาการดอกคอกสับเกี่ยมวยกรณีขังจึงแต่บรรพุในไอเกติในรวมจะนี้ซอกไงนอมที่รถโรคาถือในตามปฏิปลายปลายปนปองเตยจำในดังระบอกลูนคางภายในไปใจเกติ ดอรัตตินาก็ได้ได้ใส่เคลียนจองบานเหมือนเติมจำในเทียดังแบบนี้เจตโนหนึ่งลุยแต่ผู้เกี่ยวกับปงปักขาดไกลโมเตอร์แอร์เดปีรหัสมันอายพลัดบานตีบางขมิ้นการจูรุ่มระบบผู้นายกติอุยเครนลูกโรโกสินก็กัสมกอธาโมเตอร์กำชรุ่มมิซิลเหมือนเมื่อจิบเที่ยงกุมหนึ่งหรือเจียรูปจำละตีดังใบพลัดบอกจำลองระบบวิ้งคือจำใบตรามิ้น หรือมวยสมนาดามระบบวิ้งหรือมวยคุมนุ่งไปเจกติในเครื่องเครื่องนิมวยนิมวยระบบโมเตอร์นี้กูดอกลีนยีถาโซอคืนปีเจตนากรงจุงหยางจองบานไปเจกไปเกียพลัดโมเตอร์มิสิคลุนประพอมซับไซรุสีรุนนัทธาขนงชนำปีปอนด์ปีตัวรถกรณีขังจึงปีเนี่ยเกี่ยมมนตรีในสถานตำนางปีนิจกรรมประตินิประจำในซาเทนรถเบลารุส ตรวจบ้านตุลาการกรุงกิวกัตตูอัจฉริยะพุทธนิกิมเนมเนะระยะเพียประบายฉน้ำจมพุบบอชารกรรมขนงรงจะยูสมาสรบหนึ่งลาตพอลองเกตจิตโกเรแตงุตามระยะอินเทอร์เน็ตเกาะบ้านซาละบองอันตงบรรดาสหกรณีรงจะนุอัยซิจโรครุนจำในอนุประทินเป็นกรรมธิการประสเพียรุสีขังเกตการอันตรายลุอันตรายคลิโมจัดทุกสิ่งในสไลน์กาเธอได้ในยุติพนังนี้อาวกาอุยแกรนดูยูรีรัชเชนกู ทำมันตุนงตอเตสอขนงสัมผัสเตวิจูสปุนิกไงต่อประมวยไซฮาลูกปริศมาเจกุรุสีคลิมอกมีมประสาโซใบปุ๊บเนี่ยงี้ชโลบการอเมริกันตัวก็เหมือนฮินยีอมปีสนามดานไซนาระบอรุสีเลยขนงเรื่องโมเตอร์กับชิรุมิซิลกอริคังจึงปีปรุเกยุดดังชบานะถ้าขนงในภูมิศาสตร์การเล็กเชนโมกในกบายกรงเวลาดิมสตกจงโบปีรุสี เกี่ยวกับลังยูที่บรรเทาระบบกรงผิวหยันเหมือนเมื่อกี้ประพนูลอสลอยสำหรับรูซีฮาวรูซีปตอลเคียงประเทศนาก็ได้คืออัตราการเอามินเล็กเชนโมกในกบายครูนที่กำลังอยู่ที่บ้านมิลลอยตัวอีตาวิงรูซีไต่บังคอมจัดบังการสมาร์ตได้ปรุงประหยัดเช่นนี้ปีพุทธศักราช1971ตามวิธีบังเปียอาพุทธเราได้ได้โกเรคังจึงเลยลูกลำนางเรรูซีก็บรรเทาประเทศไทยซ่อมให้ซ่อมพอลกู้อจือจิง คือการบอสไรเดธาโปรยขังจึงบานตะตูนโมเตอร์สำหรับกำจุดมิสิคลุนปีอุยเครนตามระยะปุชมุนกันดาลกรมสัมผัสในอันสะบดบริหารคลุนปีข้างกระแสนิวยอร์กไทมส์ระบบประติที่อนาพิบาลอุยเครนตัวนั้นได้คืนกระทรวงการบอสตีอเมริกันสำได้ในกระไดปลุกความเหมือนเดิมจะพุ่งคลำซาอัตบันลุลูกประทีในตะไดอุยเครนเปโตรโปโรเชนโกไทยดับประมวยเสียบางตุ๊กระกันยะกรรมการอันตรากระสุน ทางสหประชาธิปไตยภายในยูที่ประเทศที่มีรถบอสตีหนึ่งคังดอมเจนพลัดพอลอยู่เถียพร้อมแต่งรุ่งจะยูสมัสกรองการดักนอมในเลขากรมประชาสันติสุขหนึ่งการปีเจ็ดอีกแสนเอาทุกการซื้อองเกตอย่างละล้อมหนึ่งครุบจุงจุ้ยโดยกรมองไลมองเหลยจุงวิ่งตำแหน่งสยองปีการจะตัวบานไปอีกแสนหนึ่งโมโต้หรือประเทศที่เกี่ยวพอลัดเบียสำหรับบังฮอกคำจุลมิสิลกรณีขังจึงหากครองระยะปิดไม่ไงจะเรื่องดีการจูนกอด ตามมาเตะแนวพิพิธรุสีการองเกตตอนหอมนี่แต่ละตะพอลวีมันปีบาตูที่ไหลกรอนตายยืดตุ่มรงกาดังใบอ้อยซาตอตามเร็กออกจัดปนอกเกี่ยวกับลมหลักปัจจุบันกรณีขังจึงทัดในกรมตัวนักการองการสหประชาชาติสกเรย์สมรจเจนต์ดอยกรมประชาสันติสุของการสหประชาชาติห้ามมันเอาตีเตอร์ออยประสิทธิ์นี้คือปัจจัยวิจัยผลัดกำจุดมิสิลมันได้ปนอกเราเวียงประสิทธิ์น่ะได้เวียงปัจจัยวิจัยข้ามผลัดกำจุดมิสิล คือเกตระบุเป็นตามเกตโปร่งเปลี่ยนกลมเตี้ยปัจจัยกุญเชนี้เตอร์ออยโปรตีที่ใบลอยอุยเครนก่อที่ฮันทะเลไคในเกตโปร่งเปลี่ยนนี้ได้เดสนะซาโฟดามิน
ថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់អេងគីមហុង ទំព័រមកក្របកសែភ្នំពេញប៉បានដារូបភាពសមត្ថកិច្ចជួយសែងម៉ូតូប្រជាប្រដ្ឋដែលទទួលរងគ្រោះដោយទឹកជំនន់នៅខេត្តព្រះសីហនុកាលពីម្សិលមិញនៅក្នុងនោះកសែបារីកាថាលំនៅឋានពលរដ្ឋជាង40ស្ថិតនៅក្នុងស្រុកស្ទឹងហើយនិងព្រៃនុកបារុងកាជុនលិកតែផ្ទុយពីរូបភាពកសែបានឡើងចំណងជើងផ្សេងគឺឯកសារលេខធ្លាយមួយថា NDI ដែលផ្ដល់មូលនិធិដោយសហរដ្ឋអាមេរិកត្រូវបានបង្ហាញដល់អ្នកប្រើប្រាស់ ទោះជាមិនស្ថិតនៅចំពីទំព័រមុខរឿងនេះក៏បានក្លាយជាប្រធានបទសំខាន់ដែរចំពោះកាសែតខេមបូឌៀដេលីពីជំហៀងនៃកាសែតគឺវាជាស្ថានប្រជាធិបតេយ្យក្លាយជាអង្គការចុងក្រោយដែលប្រឈមការចាប់ប្រកាន់ពីរដ្ឋាភិបាលបើតាមខ្លឹមសាររបស់ដេលីដែល Facebook កូនខ្មែរបានរកឃើញនោះក្រៅពីនៅមានការសំគំនិតផ្នែកនយោបាយរវាងវាជាស្ថានប្រជាធិបតេយ្យ NDI និងវិស្យុបរទេសមួយចំនួនដែលទទួលជំនួយពីសហរដ្ឋអាមេរិកក៏មានជាប់ពាក់ព័ន្ធនៅក្នុងយុទ្ធនាការដែលគេអះអាងថាដើម្បីបង្ខូចកេរ្តិ៍ឈ្មោះគណបកប្រជាជនកម្ពុជាដែរតែគណៈកដាលប្រធានរឿងនេះគ្មានឡើយនៅលើទំព័រកាសែតកម្ពុជាថ្មីនិងរដ្ឋស្មីកម្ពុជាយើងក្រឡេកទៅមើលរឿងដែលសំខាន់សម្រាប់កាសែតកម្ពុជាថ្មីនិងបានស្ថិតនៅទំព័រមុខនោះក្នុងដំណើរបេសកកម្មនៅខេត្តស្ទឹងត្រែងសម្ដេចនាយកជោនយោរដ្ឋមន្ត្រ
ែរស្មីកម្ពុជាវិញបានឡើងចំណងជើងធំដិតពណ៌ខៀវគឺក្រសួងបរិស្ថានថាអត្រានៃការបាត់បង់គម្របព្រៃឈើនៅកម្ពុជាមានការធ្លាក់ចុះបើតាមអ្នកស្មីកម្ពុជាបាត់ល្មើសព្រៃឈើត្រង់ទ្រីធំលែងកើតមានទៀតហើយប្រធានរឿងនេះក៏គ្មានដែរនៅលើទំព័រកាសែតភ្នំពេញប៉ុស្តិ៍និងដេលីតែរឿងដែលកាសែតនាំគ្នាចាប់អារម្មណ៍នោះស្ថិតនៅទំព័រខាងក្នុងកាសែតភ្នំពេញប៉ុស្តិ៍ថាតំណាងសំណួរអង្គការសហប្រជាជាតិរុកស្រីរ៉ូណាស្មីតសួរកើចំពោះរឿងបន្ទប់ស្ថានភាពនិងឱកាសបោះឆ្នោតសម្រាប់ខ្មែរចំណាក់ស្រុកតំណងជាមិនសូវសំខាន់ប្រមាណដែរចំពោះកាសែតរស្មីកម្ពុជាដោយកាសែតបានយករឿងនេះទៅដាក់នៅទំព័រខាងក្នុងឯណោះជាមួយនឹងសេក្រារីការមកថានារីការពិសេសអង្គការសហប្រជាជាតិកំពុងយកចិត្តទុកដាក់ដល់ការបោះឆ្នោតឆ្នាំ2018តែផ្ទុយពីកាសែតទាំងពីរកម្ពុជាថ្មីបានឲ្យតម្លៃរឿងនេះជាធំព្រោះបានស្ថិតនៅពីជំហានសម្ពោធមុខដោយបារីការមកថានារីការពិសេសអង្គការសហប្រជាជាតិសរសើរពីនីតិវិធីកោចបោនៅក្នុងការរៀបចំការបោះឆ្នោតសាច់រឿងនេះគ្មានឡើយនៅលើទំព័រកាសែត Cambodia Daily តែរឿងដែលសំខាន់ចំពោះកាសែតមួយនេះនឹងបានស្ថិតនៅទំព័រមុខនោះគឺលោកញឹកប៊ុនឆៃសំទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែលោកសុកអេសានប្រាប់ Daily ថាគេមិនទាន់ច្បាស់ថាតើការសារភាពកំហុសរបស់លោកញឹកប៊ុនឆៃធ្វើឡើងនៅក្នុងគោលបំណងរក្សាទុកមន្ត្រីគណៈបកខ្មែររួមរួមជាផ្សេងទៀតឲ្យបានកាន់មុខតំណែងក្នុងជួររដ្ឋាភិបាលឬយ៉ាងណានោះឡើយទាំងកម្ពុជាថ្មីនិងអ្នកស្មីកម្ពុជាក៏បានឲ្យតម្លៃទៅលើរឿងនេះដែររឿងនេះគ្មានឡើយនៅលើទំព័រកាសែតភ្នំពេញប៉ុស្តិ៍កាសែតមួយនេះបន្តចាប់អារម្មណ៍ពីអនាគតគណៈបកអំណាចខ្មែរដែលលោកសួនសេរីរដ្ឋាជាប្រធានត្រូវបានជាប់ឃុំនៅក្នុងពន្ធនាគារគឺក្រសួងមហាផ្ទៃតម្រូវឲ្យគណៈបកនេះបំពេញបែបបទជាថ្មីខណៈដែលកម្ពុជាថ្មីរាយការណ៍មកថាគណៈបកនេះមិនទាន់ឈានដល់ការរំលាយដែលឡើយទេជីវិតជោគជ័យនៅក្នុងកម្មវិធីជីវិតជោគជ័យរបស់ប្រជាជនថ្ងៃនេះអំណាវិនសូមណែនាំលោកអ្នកស្ដាប់ឲ្យបានស្គាល់ពីដំណើរជីវិតពិតរបស់លោកប៊ូសារឿនមន្ត្រីទំនាក់ទំនងព័ត៌មាននៃធនាគារពិភពលោកប្រចាំនៅកម្ពុជាជាកូនកសិករក្រីក្រនៅខេត្តស្វាយរៀងមុនមានថ្ងៃនេះលោកប៊ូសារឿនបានរស់នៅជាមួយគេប្រកបរបររត់កង់ដប់រត់តុកនិងសម្ដែងល្ខោនជាដើមសូមស្ដាប់អំណាវិន
ខ្ញុំសូមជម្រាបសួរលោកប៊ូសឿនបាទមានសួរអរគុណដល់លោកយុវប្រធានប្រដាប់បទសម្ភារជាមួយវិទ្យុបរាងអន្តរជាតិនៅពេលនេះនៅក្នុងកម្មវិធីជីវិតជោគជ័យលោកជាមន្ត្រីទំនាក់ទំនងព័ត៌មានរបស់ធនាគារពិភពលោកប្រចាំនៅប្រទេសកម្ពុជាលោកប៊ូសឿនលោកគឺជាកូនកសិករក្រីក្រដែលកើតនៅក្នុងឃុំសំឡៃស្រុកកំពង់រោគខេត្តស្វាយរៀង ก็ปัจจัยบาตสูนวมปรวัตในตินุขมีนาสกอตเตอร์ชมูบูซเรนนี่ชมูยังเปิดประกาศชมูจันเชิญชมูจันเสืองเชิญจันทันชมูเชิญประมาณใจจงกรมบอกยำเนยชมูบูซเรนนี่คือชมูดาลปกิจจำยำกันเอาไว้ในจังบัสนาสูเนี่ยภูมิไอ้ประหารใจก่อนอาจอสกอลสมัยแต่ชั่งกำนัดก็ลูกมันประกอบได้ขยมบัสนา ก็แผลนั่งตรงไปเจอหกบุญหกแผลหรือก็หกบุญหกแผลมาแล้วนั่งก็เป็นท้ายในขนมอายุพลกาบอกช่างประตูลูกบานโจดีนในมณฑบขมายกระห้องก็เป็นท้ายจีอากุซอนในขนมชนะมวยปอนประมุ่นเลยเจ็ดสปรัมในปีได้ปุ่ปปปปลางกันกับอำนาจนุชีวิตลูกหนึ่งกรมกรุษาคือทำมันข้อปีชีวิตปรวัตขมายในตุ้ยยังประเทศนุตีเขมีมันบานเตือนเรียนมนุษย์จะบานจบทวีกาจิตมุ่งในขนมสหกอหอยกรอยปีระบอบขมายกระห้อง บานจะเจนปีขาดสไวดิ้งมกรุเนอร์ติกรมขนมปิงรูเนอร์จึงมวยอุปกรณ์จำมันเนี้ยได้เมียนมกรบอชิติเฮียนเนื้ออุปกรณ์ก็ทัวร์เตียนไปแล้วจำเตยจึงมวยควัดในขนมสังเครียมในน้องไอเยอะก็มันได้ควัดบานเคยยำจำนวยการเวียดนามจำนวนนั้นก็เคยยำจองเรียนให้ยำอ้อยแต่เคยกระดาษเคยยำจดอ่านให้ควัดก็บานไปเรียนยำจีพีซาไปเรียนยำจีอังเล่ได้โปรกราชใจขมายจึงได้งานเวียดนามให้ควัดไปเรียนอังเล่ตามยำจำก่อนนั้นก็จะเสร็จแคดทิ้งกดกูรู ชมาให้ก็แบบแคดซีเอจังไปพอให้เจ้ากดเคยมีจงเมียนสัตว์ดานุปนังการเรียนก็แบบปกจำย้อมก็เจอเมียนเจียการนั่นก็เอาประคอมมันยำเตือนเรียนลูกบานเจ้าเรียนสละจำในตูเตอร์บานเจ้าเรียนจำในตูเตอร์ชั้นโดยเจียไปบุญไปแผลเรียนสติปัญญาการเนาะในเปียดาจุดบุญชั้นนั้นแต่หายเนาะคือน้องน้องโดยเจียยำจำโดยเจียสติ บุญมันในฐานะที่เมื่อเลิกที่ผมมวยมันต่อเมื่อในชนะมวยปอนประมุ่นโดยแปดสปรัมลูกบานจะเจนไปอุปกทอตีมุ้ยระบอกลูกหายมกรุณเลยจีมวยอุปกมาได้ท้อมันเนี่ยเตียดในเปียดเวยการแต่ท้มหายเปียดนู่หายได้ลูกบานดังกระไดการแต่จะบาดหาชีวิตเมียนกาลุบบานนะเป็นไอ้กี่จีเป็นแต่เวทีนี้มันแทนผัวยูโรในที่ของผมไปหายออสปอร์กันนะแต่ก็มาได้ประได้จำย้อมมาเจอปกนั้นก็สลายขยมบองโอนก็สลายก็เอา นี่ละกาม้วยยังจำให้ยังวานลุ่นนี่ละกานั่งก็ตาลุ่นจ้อนี่ละกานั่งเอาขยมสำหรับติงกองขยมจังยมรถของดบพ้องขยมเรือจ่ายผ่องให้กองดบบอกขยมนั่งคือยังหนักสะเพอปีโขมกรบกระนั้นปีเลยตั้งโดยเรียนกองดบจังให้ยังเวลายังฉกเรียนยังรถกองดบตั้งให้ไปยังเรียนยังมาเรียนตั้งให้ไปหลงไหลล้างยังส่งเตะเก ในชุดโอซ่ครั้งเลือดโบนะการนั้นยมสควอลกอดได้กอดอ่านยานเอาเยื่อหลังตัวเนื้อเลือดโบเรียงรีกองหลังตัวเลือดโบแต่เรื่องเปรักลั่งรีจังหวะเป็นมาเป็นนุ่งลูกเมียนอายุประมาณชนะไหมยมจำเลยจองโจมจุดมาเผยให้ยมดังสถานการณ์น้องลูกฉลองกัดเรื่องราวจิจารณะเอาบ่อ่านยานเอาลูกรีบรอบลมอัดในขนมกรรมวิธียื่นเป็นนี่คือท่ามันอ่อนนุ่งเตะก็ปัญญาเมียนเรื่องปีได้ลูกจำมันพลิกนุ่งลอย อาไว้ได้ยมมันอายเป็นบ้านคือตีมวยเปรย์ได้ยืงไปใช้ใครใครลิงเงียใครกระดักจิตโอไซมีนกับนอสำรามภายในอะไรสำรามก็ในจำไอยืงหยอกบาดใจตั้งไอตะกร้าเกงเลยกระดักเด็กเลยสำรามเราเวียจะจิตปุถะจิตอาเลียตะจิตกำปองยังกระดักเลยนั่งยังเกงนั่งเกาะกระดักสวนไอหมวยทิศเปรย์ได้ยมได้ทางเลือดตะโบนั่งยมเชิญนักเคยสลังเคย กระเป๋าพลัดพลัดพลัดไปเลยนั่งใกล้พัฒนาบ่อยเยอะยังกระทางจำเชื่อเกล้ายังกระทางบัสนาเมียนออกกะนั่งยมอากาศมาซาเทียบ่อยเยอะการปวดศาสนาไปไล่ยังเชื่อทายเจนอากาศมาซาเทียชั้นยมจองไกลบ่มนองชั้นยมจองอากาศแต่เชื่อโกนเมียนจีเปียบถูเทียนดิเตอร์ให้บ่มนองเทียบจองอาเรียนคงกระปุ่นให้จองมันจองจองจีกว่าอ่ะชีวิตมันเตรมตายลุ่มบะกายนุ่งเตะการนุ่งสมบัยแต่ อาหารมวยไทยใบปีก็ลูกปีบาดดอกได้ไงครับล่ะยมรู้บานเดชะตัดสไลด์เช่นนึงนมจากไข่แม่นมใจนมเปล่ากับนมเปล่ามีเหลืองงอติดๆไปแล้วยำๆตัดสไลด์มาดอกให้นางงานนม เปล่าหนึ่งมวยในปีใดลุงบ้านจึงการศึกษาบรรลุยังไม่ได้การศึกษาคือยม
Đã sao bây giờ dương chỉ sợ bà cái đấy. Bố nè, thì mùa nhóm còn đại đăng. Giờ bây dương riêng bà cái dương ở trong bọc bóng cháu cả riêng. Nhóm và hai chị ai xử náng là sao mình lại chụp rồi là hồn. Bây giờ nhóm mẹ răm thay nhóm chụp. Bạn nâng nhóm chụp vậy. Bây giờ nhóm, nếu giới bây giờ nhóm nơ rư xử ràng phóng. Nhóm có lên là khao phóng này. Đã bất cực ca nghĩa nâng ai cứ đâm bay tạ đầu bài. Nhóm bán lên là khao rồi dạ bây bây chân em. Vì bây chân em đấy. Hay khi nhóm cất tháng chỉ vượt lên là khao phần nâng bán ấy. Chân ở trong riêng ở trong ấy ná. Vô dân thông ấy chân trả cho đồng phẩy chân em ấy. Hay có phần tái. Mình nạ bà to là hốt cừu là khao phần tái. Ở đây tờ riêng bà to tiết. Mật phẹt có chuốc nó có ta chùm rôi nhói tờ riêng. Bởi trong lời xả lạ bà tốt nhóm chất sơ bà cài kinh hạn bà chía. Hay nhóm đồ tờ sơ mốc nhóm sơ bà cài khám ai. Lúc bố sử dụng là cả nó còn thà lòi bà chạy viê bà riêng sốt nó cứ lục miền tề. Có bà tác nhóm chung ngó thà hạt ấy bàn lục riêng phía xa ông lê chạy bán. Phía xa ông lê đại trị tuân đại ác nóm ở lúc miền cà rì châm ra ơn ạ phí bọt mọt đọt về bà chạy bọn này nó. Ông lê đại nhóm cháy nâng xa rạc cà con bọn khu thương ơ. Dương lợi đại dự tiệc gọt xông gọt riêng. Xông bây ta phía xa thay đại nhóm cháy cho nó có nhóm lợi đại xông gọt riêng này. Bố dương cổ bếch vì ở miền này bỏng. Mà đập bây chắc nhưng ta xông gọt. Xông gọt gọt thà ọt ấy thì riêng chả. Hay trong máu của mô lôi gọt. Cú nhóm cư cú phựa sọc. Rồi ngay gọt thử cả. Gọt thử cả nơi khăn xa bàn ăn rạch chết mũi đại. Vì bây là chụp nha. Nơi ta ọ quân gọt là hồ đoàn này. ខ្ញុំសូមត្រឡប់ទៅឆ្នាំ1961ដោយកៅសិបមួយវិញកាលនោះបន្ទាប់ពីជាប់បាក់ឌុបហើយលោកបានប្រឡងជាប់អាហារូបករណ៍រៀនសាលាភូមិន្ទភ្នំពេញមុខវិជ្ជាគណិតវិទ្យាតែលោកមិនបានរៀនចប់នៅទីនោះទេនៅក្នុងឆ្នាំ1961លោកបានផ្អាកការសិក្សានៅពេលនោះងាកមកធ្វើការដើម្បីចិញ្ចឹមជីវិត การเงินดับบงดับบลูกคือจินยารถตกเนื้อเปียดบานฟื้นการเนื้อพูดจินยาธานุไฮได้ลูกตัวบานอาหารใช้หอยชิงานุบ้านเชียงบ้านเชียงเปียนั่นคือบ้านเชียงยาตีมวยคือมโหมาฮาเกิดเทวอ้อยพ้องสำหรับอาหารกรุเปิลปีปีอาหารสาวลูกชิวพ้องยังบ้านยำชีวิตเจตแต่ประสาลางมันติดมาดองโดยซาแต่การชี้ยิ้มนั่งการตั้งจัดระบบลูกจึงปีเนื้อรถตกลูกบ้านฟื้นจีประเทียนสำนัง เราหดดอยชนะมวยปอนประมุ่นโดยการอุปสมมุ่ยลูกบอลโจทย์ฝึกการในองค์เพียบปอร์เมียนพนมปิงโป้ตั้งปีทำไมมันยังจองเทอร์เจเนะกระแสมันยังเหมือนตั้งทายยังไม่เจนเลยขนมจนน้องจะกันน่ะกันโคตรลงกันโคตรไอเทอร์จินเนะรีกากระแสได้ยังไงโดยเนี่ยร้องแต่นั่งตั้งปีเหมือนต้อนยังต้องได้บ้านเมื่อตัวก็ได้ดิเนี่ยร้องแล้วต้องแผลท่ายังจองเทอร์จังพนมปิงเพราะจนน้องกระแสจานเหมือนแต่ในพนมปิงโป้เราหดดอยไปกันละแกด่าราสเนียมาเชื่อมกายท่า เนี่ยเดิมเมียนกำหนดเสพผมเปิดเรื่องขนมอะไรจนน้องคือการผมมวยการเปิดการไว้นั่นคือปัญญาเรื่องแต่ตัวน้องเปียกปอนขึ้นมาก็หอมเปียกปอนนั่งรถทาบายจมรกการน้องไงนั่งขึ้นมาก็หอมนั่นคือยมเตเสรื่องจานเราเอาไปคลายยมดากัดจักรามีนกุมเมียนไปคลายยมเตอร์ลงเวงในกระโปรงสับบันแค่นี้ประโยชน์แค่นี้น้องก็เมียนก็ปัญญาเลยชนะปีปอนปีโลกบาลพลับประตูการงี้หมกฟื้นการในขนมทินิกีปิภพลูกประจำในการบัญชีนิวิน ยังจองปลาโดสไอเดอร์ทัวร์ทั้งใบปีขมิ้นได้รู้เนื้อจมูกเก๋ขมิ้นอาหารครบกรุบกรอนขมิ้นเตียงถาวิการเรียนสดแต่ลูกบูสิรุนเป็นนี่ลูกขมิ้นการงี้ซ้อมรุ่มลูกขมิ้นจมเนตดังขปงปัวตากระตาไว้คลัตเตอร์ได้นอนมาลูกตัวบานจุกใจแบบนี้ผมเชื่อเจ้ามันแตนตะเลกับอบรมว่าสันขมิ้นกับอบรมขยมกอดบานมาดองไงได้ให้นังกาประดานจัดบ่อยยืนกาประตมเปิลอบ่อยยืนนังกาอบรมเปิลนั้ง เมียนจุยจุ่มใจยังเฉินให้บริษัทนายยืงมันทั่วเกตุกจัดนายยืงมันทั่วเอาเกสหลังไอเต้เพื่อเอาเมียนจุยคอนโทรลให้จังการต่อสู้บ่อยยืงก็ผ่านเจ็บบาดได้ลูกเมียนเอาไว้ใจตรงใดตือยูบิชุนนัดติดพิมพ์ส้มมุ้ยบัตรสำคัญคือการต่างจัดสำหรับการเรียนโซ่พยมกระทำเมียนตะการเรียนโซ่ที่ได้อายบ่มใบวัดในเพียบไกลกรอบกอดบานอุตสาหะไงนี่กอดทำกอดเนื้อกรงครัวซาไกลกรอบกอดไอจังนะให้กอด บายเจียมมันปรังปรายการเรียนโซ่เป็นเอาปกมาได้ก็เมียนลาตะเพียบติดตัวเอาเยื่อปูเลยนั่งยื่นกระเทือกเมียนหาหลวงพ่อเมียนในชราในประชาชนก็ไกลกรอไอศนาสมในเขตบาดเรียนเชิญสมใบแต่ไอเตอร์เนวัดโลกเตอร์เนนาการบ้านก็ไอเรียนสำคัญเพราะเรียนเอ็กซิมส้มออกก้นหลวงบูเสรีนจิตไม่ได้บานปัดดอลออกกะ เอาไปจุบารังอันดับเจ็ดบรรจุสมเพียในขนมกามิทีชีวิตจุกใจในปีนี้เอ็กซิมส้มออกก้นให้สมจุ่มเรียบเยี่ยม
លោកអ្នកនាងចាប់ហើយកម្មវិធីព័ត៌មានរយៈពេល២មួយម៉ោងរបស់វិទ្យុយើងនៅពេលនេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានសកម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណសិហាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរាជនានិងសក្តិរីសូមអរគុណសូមគោរពលា